អតីតស្វាមីអ្នកនាងពេជ្រសូលីកាប្រកាសរោគស្នែងថ្មីឯអតីតភរិយាបានព្រមតែហៅខ្លួនឯងថាជាអ្នកម៉ែម៉ាយកូនមួយតែប៉ុណ្ណោះបងប្អូនជាទីគោរពរាប់អានលោកគឹមហានហាក់បីដូចជានៅលែងសក់ហើយគឺអារម្មណ៍របស់លោកកំពុងតែចង់បានប្រពន្ធថ្មីមួយទៀតបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពាក់ព័ន្ធជាមួយនឹងរឿងនេះលោកគឹមហានបើសិនជានិយាយទៅបងប្អូនប្រកាសជាបានស្គាល់ហើយ ជិះស្វាម័យរបស់អ្នកនាងពេជ្រសូលីកាដែលមួយរយៈពេលមុនអ្នកទាំងពីរស្រឡាញ់គ្នាខ្លាំងណាស់ស្ទើរតែបែកគ្នាមួយជំហានមិនបានទេប៉ុន្តែក្រោយពេលដែលបានកូនមួយពួកគេក៏រស់នៅលែងចោះសម្រងនឹងគ្នារហូតជាដាដល់ផ្លូវបំបែកដែលបងក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញតំណាក់ទំនងសង្គមនៅមួយរយៈចុងក្រោយនេះពពាន់ជាមួយនឹងបញ្ហានេះស៊ំបីតែអ្នកនាងពេជ្រសូលីកា ដែលជាអតីតប្រពន្ធក៏មានយល់អំពីអតច្ចរិតរបស់អតីតប្តីរបស់នាងដែរដូចនេះក៏មយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតតារាជំរៀងពេជ្រសូលីកាដែលធ្លាប់តែល្បីថាមានជីវិតក្រោសាសសក្តិដំរំរមនីសុភមង្គលអភិជននិងសំណាងបានស្วามីជាអ្នកជំនួញវ័យក្មេងនោះ ជាស្រឡាញ់ភរិយាបែរជាប្រកាសចៃផ្លូវគ្នាបន្ទាប់ពីសម្រេចចិត្តភ្ជាប់ពាក្យបានត្រឹមតែ2ឆ្នាំគ្រួសារតូចដ៏មានសុភមង្គលរបស់រូបនាងដារដ៏ផ្លូវបញ្ចប់បន្សល់ទុកធំកូនប្រគូអោយស្រឡាញ់ម្នាក់ដោយព្រមហៅខ្លួនឯងថាអ្នកមេម៉ាយកូនមួយអ្នកមេម៉ាយកូនមួយចេះស្ដែងតាំងតែពីបែកធ្លាយតំណែងចៃផ្លូវគ្នាលើកដំបូង ហើយអ្វីដែល fan fan គ្រលែកឃើញតារាចម្រៀងស្រីនោះគឺហ៊ានបរិយាយខ្លួនឯងថាជាស្ត្រីមេម៉ាយលើបណ្ដាញទំនាក់ទំនងសង្គមដែលធ្វើឲ្យគេឯងគិតថាពេលនេះនាងគឺអាចធ្វើចិត្តបានទទួលក្នុងការពិតមួយនេះដោយនាងបានປັບឲ្យដឹងថាវើយធ្វើអីធ្វើចុះគំតែមកបោកចិត្តអ្នកមេម៉ាយទៅបានហើយ ចូលទៅវិញងាកទៅមើលអតីតប្តីវិញបែកជាប្រពន្ធមិនទាន់បែកមិនទាន់បានប្រមាណផងក៏ស្រាប់តែពេលនេះមហាជននាំគ្នាផ្អើលថារូបលោកប្រកាសសាងស្នេហ៍ថ្មីបាត់ទៅហើយដោយនៅពេលថ្មីថ្មីនេះលោក김한បានបង្ហោះរូបភាពនៅមាត់សម្មត់រួយសរសៃដោយលើកឡើងថាគឺស្វែងរកស្នេហាមួយដែលជំរើជ្រើជាងសម្មត់ ការលើកឡើងរបស់លោក கி មហានីក្រោយពេលដែលលោកបានបែកគ្នាជាមួយនឹងអ្នកនាងពេចសូលីកានឹងមិនត្រឹមតែប៉ុណ្ណោះទេលោកក៏ហាក់បីដូចជាកំពុងតែតឹងចងបានស្នៃថ្មីថែមទៀតផងដោយចំណោបរមៀននេះមានប៉ុណ្ណឹងដើម្បីតទៅបាននូវព័ត៌មានថ្មីៗបន្តតាមទៀតសូម Subscribe នឹង Like